ូនណាហើយអត់មករៀនសូត្រទៅទៅមើលទូរស័ព្ទហើយឃើញអើវល់រស់ស៊ីហើយខំពោខ្ញុំគ្រួសារពោខ្ញុំឡើងពោទៅយើងពោខ្ញុំកត់ទៅយូរដល់ខ្លួនឡើងពោ